ថ្ងៃនេះនេះខ្ញុំនឹងបង្ហាញលោកអ្នកពីការធ្វើ poster នៅក្នុងកម្មវិធី Photoshop ជាមួយនឹង technique ងាយៗបំផុតសូមអញ្ជើញទស្សនាការងាររបស់អ្នកទាំងអស់គ្នាចាអញ្ចឹងនៅក្នុងកម្មវិធី Photoshop ហើយនេះគឺជាកិច្ចការងារ artwork ដែលខ្ញុំបានធ្វើពីមុននឹងខ្ញុំ record tutorial នេះចាខ្ញុំតែងតែតេស្តខ្លួនឯងសិនថាធ្វើ style បែបនេះបែបមិនស្អាតឥឡូវយើងចាប់ផ្ដើមចូលទៅ project ថ្មីអញ្ចឹង file ហើយ new អូខេលោកអ្នកក៏អាចប្រើជាមួយ shortcut key control n ឬក៏ command n ក៏បានដែរចាអញ្ចឹងកិច្ចការផ្ទាំងការងារដែលខ្ញុំនឹងត្រូវជ្រើសរើសនោះគឺខ្ញុំនឹងយកចំនួន16 cm ជាលក្ខណៈទៅតឹងហើយចំពោះកម្ពស់វិញគឺ20 cm ហើយយើងប្រើប្រាស់ជាមួយនឹង resolution 150ហើយយើងប្រើប្រាស់ជាមួយនឹង color mode RGB 8 bit បានហើយអូខេហើយ background នេះខ្ញុំយក white យកពណ៌សចុះហើយលោកអ្នកអាចយកជាខ្មៅក៏បានឬក៏ background color អីដែលលោកអ្នកពេញចិត្តក៏បានតែឥឡូវខ្ញុំអត់កែទេយកជាពណ៌សធម្មតាហើយយើងចុចនៅពាក្យ createវីដេអូនេះប្រហែលជានិយាយមួយ detail បន្តិចពីព្រោះខ្ញុំចង់និយាយលក្ខណៈចាំពីកម្រិតដំបូងមកអញ្ចឹងសម្រាប់អ្នកដែលបានដឹងហើយសូមអធិស្ឋានផងអញ្ចឹងចំពោះនៅក្នុងផ្ទាំង background យើងនេះយើងដើម្បីដាក់ effect ទៅលើ background ហ្នឹងយើងត្រូវ unlock វាដើម្បីឲ្យយើងអាចកែប្រែបានដោះសារវាចេញយើង double click លើសញ្ញាកូនសោនេះទៅចាបន្តមកទៀតខ្ញុំនឹងចាប់ផ្ដើមright click លើហ្នឹងហើយយើងយកពាក្យថា blending option គឺយើងដាក់ពណ៌ឲ្យទៅលើផ្ទាំង background យើងជាជំហានដំបូងចាអញ្ចឹងយើងនឹងប្រើប្រាស់ជាមួយនឹង gradient អូខេ overlay ចាដោយសារតែពីមុនខ្ញុំមានជាប់ preset ពណ៌ហ្នឹងអញ្ចឹងខ្ញុំនឹងប្រើប្រាស់នៅពណ៌បែបហ្នឹងបើលោកអ្នកចុចទៅមើលលើពាក្យ gradient នេះចាអញ្ចឹងខ្ញុំនឹងប្រើប្រាស់ពណ៌លក្ខណៈស្តៀងក៏ផ្កាឈូកចាស់ផ្កាឈូកចង់ចូលខ្មៅឯលក្ខណៈពណ៌នេះលេខកូដ color របស់វាណាចាអូខេទៅហើយនេះវាលក្ខណៈពណ៌កម្ៅលឿងកម្ៅដូចគ្នាអូខេអាចវាយលេខកូដនៅត្រង់នេះចូលក៏បានឬក៏វាយលេខកូដ RGB ក៏បានដែរចាអូខេទៅហើយយើងយក style ហ្នឹងគឺ linear ធម្មតា blending mode normal បានន័យថាយើងយកឲ្យវាឃើញអញ្ចឹងតែម្ដងបើសិនជាយើងយកដូចជា screen បានន័យថាអា gradient overlay យើងវានឹងលាយពណ៌ជាមួយនឹងពណ៌សនេះតែយើងអត់ចង់ឲ្យវាលាយពណ៌នឹងពណ៌អីទេយើងយកពាក្យ normal អូខេ 100% ហើយអត់មានកែទេហើយ scale វាគឺយក 104% ហ្នឹងទៅអូខេចាបន្ទាប់ពីយើងបាន background ហើយឥឡូវយើងចាប់ផ្ដើមទាញនៅfootage បានថារូបភាពឯកសាររបស់យើងចូលដើម្បីយកមកកែច្នៃអញ្ចឹងនៅទីនេះខ្ញុំមាន footage របស់ខ្ញុំគឺខ្ញុំមានរូប city ចាអញ្ចឹងខ្ញុំនឹងប្រើប្រាស់នៅរូប city ចាខ្ញុំនឹងប្រើប្រាស់នៅរូប city លើកមុនប្រើប្រាស់រូបមួយណាចេះត្រូវរូបមួយនេះចាខ្ញុំនឹងប្រើប្រាស់នៅរូប city មួយនេះអូខេជម្រាបប្រាប់លោកអ្នកថាចំពោះ template នេះខ្ញុំបានផ្ដល់ឲ្យលោកអ្នក download free ដែលមាន link នៅក្នុង description អញ្ចឹងបើលោកអ្នកមិនមាន footage អីទេអាច download template ហ្នឹងទៅហើយអាចយក footage ហ្នឹងយកមកប្រើប្រាស់បាននៅក្នុង file Photoshop ហ្នឹងអូខេអញ្ចឹងយើងទាញរូប image city របស់យើងចូលមកដែលខ្ញុំ city នេះខ្ញុំ download ពី Google មកទេលោកអ្នកអាច search យក city ថ្មីយកទីក្រុងថ្មីយកមកប្រើប្រាស់ក៏បានអូខេយើងទាញចូលមកហើយយើងកំណត់ទីតាំងដែលយើងដាក់ប្រហែលប្រវែងអូខេប៉ុណ្ណេះចុះចាបន្តមកទៀតយើងត្រូវការលុបបំបត្តិនៅផ្ទាំងមួយចំនួននៅខាងលើនេះដើម្បីឲ្យវាលាយគ្នាចូលគ្នាជាមួយនឹងផ្ទាំង background យើងកន្លែងនេះឥឡូវខ្ញុំដាក់ឈ្មោះវាថា background ចាអញ្ចឹងដើម្បីលុបបំបត្តិវានេះគឺយើងនឹងប្រើប្រាស់ការលុបជាមួយនឹង mask អូខេអញ្ចឹងសម្រាប់អ្នកដែលមិនដឹងថា mask ហ្នឹងគឺជាអ្វីខ្ញុំសូមបញ្យល់ឧទាហរណ៍បន្តិចខ្ញុំបង្កើត new project create អូខេឥឡូវឧទាហរណ៍ថាខ្ញុំបង្កើត new layer មួយអូខេខ្ញុំទាញរូបនឹងចូលទៅដែរចុះទាញរូប
ភាពចូលដដែលឲ្យមើលមួយចុះចា ឧទាហរណ៍ទាំងរូបភាពនេះមួយចឹងចាំបើខ្ញុំចង់លុបវាដោយការប្រើប្រាស់ដោយម៉ាស់គឺខ្ញុំអាចបង្កើតវាដោយបង្កើតម៉ាស់ពាក្យថាម៉ាស់គឺដូចជាម៉ាស់ដែលយើងបិទមុខអញ្ចឹងក្នុងម៉ាស់គឺមានតែពីរទេគឺសនិងខ្មៅនៅពេលដែលវាខ្មៅគឺបានន័យថាយើងបិទវានៅពេលដែលវាសគឺបានន័យថាយើងបើកវាឃើញការប្រើប្រាស់ម៉ាស់លោកអ្នកអាចចុចទៅលើ layer ហ្នឹងហើយចូលទៅក្នុង layer ម៉ាស់ហើយយកពាក្យ reveal all បានន័យថាយើងឲ្យរូបភាពហ្នឹងឃើញទាំងអស់អញ្ចឹងនេះគឺជាម៉ាស់របស់យើងគឺពណ៌សទាំងអស់អញ្ចឹងបើសិនជាយើងចង់ឲ្យវាបិទចិត្តបិទខ្មៅទាំងអស់យើងត្រូវកែពណ៌សនេះទៅជាពណ៌ខ្មៅវិញអញ្ចឹងយើងអាចឈរទៅលើម៉ាស់មិនមែនឈរទៅលើ layer នេះទេគឺឈរទៅលើម៉ាស់នេះហើយពេលដែលឈរទៅលើម៉ាស់វានឹងលោតផ្ទាំងនេះគឺជាសខ្មៅអញ្ចឹងយើងអាចចាក់ពណ៌ខ្មៅចូលដែលអាចប្រើជាមួយ shortcut Alt ហើយ backspace អូខេពណ៌ខ្មៅAlt គឺថានៅខាងលើនៅជាន់លើវា Alt នៅក្រោមគឺ Control អញ្ចឹងបើយើងចង់ចាក់ពណ៌ខ្មៅពណ៌សមកវិញយើងអាចចុច Control ហើយ Backspace វាពណ៌សវិញប៉ុន្តែយើងនឹងអត់ប្រើប្រាស់ជាលក្ខណៈចុចអញ្ចឹងទេបើយើងចង់បាំងកន្លែងណាមួយយើងអាចធ្វើវិធីអីក៏ដោយឲ្យតែកន្លែងហ្នឹងវាយកពណ៌ខ្មៅយកមកបិទអញ្ចឹងយើងអាចប្រើប្រាស់ជាមួយនឹង brush នេះបានដែល brush នេះយើងប្រើជាមួយ soft បានន័យថា soft គឺវាលក្ខណៈឲ្យចេញ blur មិញដោយសារជាប់ cap lock ជាប់ cap lock វាឃើញអញ្ចឹងដោះ cap lock ចេញវាឃើញធម្មតាវិញហើយឥឡូវខ្ញុំបើកពណ៌សនេះខ្ញុំចាក់ពណ៌ខ្មៅចូលពណ៌ប្រផេះអីចូលក៏បានដែរអូខេអញ្ចឹងបើយើងចង់បិទកន្លែងណាមួយយើងអាចយក brush ហ្នឹងមកហើយយើងត្រូវឲ្យខាងនេះគឺពណ៌ខ្មៅអញ្ចឹងមកវាពណ៌ខ្មៅពេលដែលយើងផាត់ទៅអូខេលោកអ្នកឃើញវាដាច់ទេគឺវាបាំងហើយលោកអ្នកឃើញទេអញ្ចឹងកន្លែងដែលខ្មៅជាងគេគឺវាដាច់ឃើញអត់ច្បាស់ជាងគេហើយពណ៌ប្រផេះវាបាំងតិចអញ្ចឹងអូខេអញ្ចឹងយល់កន្លែងនៅក្នុងការប្រើប្រាស់ម៉ាស់មិនចាំបាច់ទៅប្រើប្រាស់ក៏បានដែរអ្នកខ្លះគេចូលចិត្តប្រើ gradient សខ្មៅមិនថាយកពណ៌ខ្មៅយកមកចាក់យើងហើយយកមកគូសទាញកន្លែងហ្នឹងតែទាញបិទឃើញទេវាបិទពណ៌ខ្មៅគេវាបាំងចាអញ្ចឹងនេះគេហៅថាម៉ាស់ឬក៏នៅបើសិនជាយើងអត់ចង់ចូលតាមកន្លែងខ្ញុំលុបម៉ាស់នេះចោលបើសិនជាយើងអត់ចង់ចូលតាម layer ម៉ាស់ទេលោកអ្នកគ្រាន់តែចុចលើ layer ហ្នឹងហើយចុចនៅប៊ូតុងមួយនេះវានឹងបង្កើត layer ម៉ាស់ដែលមានពណ៌សតែម្ដងគឺថាឲ្យឃើញទាំងអស់ហើយអាចយក brush មកយកមកផាត់នៅកន្លែងណាដែលយើងចង់ឲ្យវាបិទហើយ brush នេះវាតកតងនឹង opacity នេះទៀតបើ 36% វាឃើញតិចចឹងទៅបើយើងយក 100% បានថាពេលយើងផាត់ទៅវាអាចលុបបានខ្លាំងលឿនហើយ soft នេះឲ្យវាឃើញ blur អញ្ចឹងតែបើយើងយកនៅប្រភេទ mode brush ដែលមាន hardness 100 គឺបានថាវាលុបចេះឃើញទេវាលុបតែម្ដងអត់មានព្រិលអីទេហើយបើយើងចង់បើកវាវិញយើងចុចអក្សរ X ទៅបានថាឲ្យលោតពណ៌សមកវិញហើយយើងចុចបើកវាវិញមកតែការចំពោះការប្រើប្រាស់នៅ brush នេះយើងចង់យក mode ណាក៏បានដែរតាមចិត្តដែលយើងគិតថាយើងស្រឡាញ់អូខេវាលុបតាមហ្នឹងវាលុបតាមស្នាមហ្នឹងលោកអ្នកឃើញទេអូខេអញ្ចឹងការប្រើប្រាស់ម៉ាស់គឺពិតជាមានលក្ខណៈផ្ដល់ផលប្រយោជន៍ដល់យើងច្រើនក្នុងការធ្វើ effect និង style ផ្សេងទៅតាមប្រភេទនៃម៉ាស់នេះនៃ brush នេះចាអញ្ចឹងត្រឡប់មកការងាររបស់យើងវិញអូខេអញ្ចឹងខ្ញុំនឹងបង្កើត layer ម៉ាស់វាមួយខ្ញុំចុចនៅសញ្ញានេះអូខេវាបង្កើត layer ម៉ាស់មួយដែលមានពណ៌សអញ្ចឹងបន្ទាប់មកខ្ញុំត្រូវការចូលទៅ brush នេះហើយខ្ញុំបដូរ brush mode វាទៅ soft គេលក្ខណៈចេញ blur អញ្ចឹងណា hardness ហ្នឹងគឺ 0% តោះមកខ្ញុំយក opacity វាត្រឹមតែ 60% បានហើយខ្ញុំចុច back ចុចសញ្ញាឃ្នាបដកអូខេចុចសញ្ញាឃ្នាបដករួមហើយនេះសញ្ញាឃ្នាបបើករួមសញ្ញាឃ្នាបបិទបើកអូខេចាំងភ័ណ្ឌតិចហើយយើងយកឈរទៅលើម៉ាស់ហ្នឹងហើយយើងចាប់ផ្ដើមលុបនៅផ្នែកខាងលើវាចេញអូខេរៀងចង់នេះពេកហ៎លុបចេញតិចបានហើយថាធ្វើម៉េចលុបអាស្នាមបន្ទាត់ហ្នឹងកុំឲ្យវាឃើញស្នាមបន្ទាត់ហ្នឹង
ចាបន្ទាប់ពីខ្ញុំបានលុបអញ្ចឹងហើយយើងមើលទៅcity របស់យើងវាមើលទៅភ្លឺពេកអញ្ចឹងខ្ញុំចង់កែពន្លឺវាឲ្យវារៀងសក់វារៀងងឹតបន្តិចខ្ញុំអាចឈរទៅលើ city ហ្នឹងខ្ញុំឈរទៅលើប៊ូតុងមួយនេះហើយខ្ញុំយកពាក្យថា curve ឬក៏លោកអ្នកអាចចូលជាមួយនឹង layer new adjustment layer ហើយយកពាក្យថា curve នេះក៏បានដែរចាបន្ទាប់មកខ្ញុំត្រូវ clipping mask វាចូលទៅក្នុង city ដើម្បីឲ្យប្រកាសថា effect curve នេះគឺវាជះឥទ្ធិពលទៅលើ city របស់យើងមួយទេអញ្ចឹងខ្ញុំចុចឈរទៅលើនេះខ្ញុំចុច Control Alt G អូខេអញ្ចឹងវានឹង clipping mask ចូលទៅក្នុង city អញ្ចឹង effect ដែលខ្ញុំកែពណ៌ទាំងប៉ុន្មានវាជះឥទ្ធិពលទៅលើ city ទេវាមិនបានជះឥទ្ធិពលមកលើ background របស់ខ្ញុំទេចាអញ្ចឹងខ្ញុំកែវាឲ្យរៀងងឹតតិចអាចលេងពណ៌ជាមួយនឹង curve តិចទៅតាមតែលោកអ្នកគិតថាស្អាតអូខេ effect curve អត់មាន effect curve ចាអញ្ចឹងបន្ទាប់ពីយើងបានដាក់ city របស់យើងចូលហើយឥឡូវយើងចាប់ផ្ដើមបង្កើតនៅ background មួយទៀតខ្ញុំបង្កើត new layer នេះចាឬក៏យើងអាចចុចជាមួយនឹង shortcut key Control Shift N ក៏វានឹងបង្កើត new layer ដែរ Control Shift N អូខេឥឡូវខ្ញុំបង្កើត new layer ហើយសម្រាប់ខ្ញុំនឹងចាក់ជាមួយនឹងពណ៌ខ្ញុំកែសម្រួលពណ៌នៅខាងលើនេះឲ្យ foreground ហ្នឹងនេះអញ្ចឹងខ្ញុំនឹងចាក់ជាមួយនឹងពណ៌ក្រហមចាពណ៌ក្រហមងឹតគេហៅថាពណ៌ឈាមជ្រូកចាឈាមជ្រូកងឹតមែនតើចង់ជួខ្មៅហើយអូខេចាវាមានអញ្ចឹងហើយអញ្ចឹងខ្ញុំឈរទៅលើ layer ហ្នឹងខ្ញុំចុចអូខេវា foreground អញ្ចឹង alt backspace អូខេវានឹងចូលមកតែម្ដងហើយខ្ញុំចុច control T ចា control T ហើយខ្ញុំទាញវាឲ្យចំពាក់កណ្ដាលវិញទាញវាឲ្យមកចំពាក់កណ្ដាលនេះអូខេហើយអូខេចាអញ្ចឹងបន្ទាប់មកខ្ញុំអត់ចង់ឲ្យពណ៌ក្រហមហ្នឹងវាបាំងនៅ city របស់យើងអញ្ចឹងទេអញ្ចឹងខ្ញុំត្រូវការលុបផ្នែកមួយចំនួននៅត្រង់កន្លែងនេះចោលអញ្ចឹងយើងនឹងបង្កើត layer មកដូចគ្នាឈរទៅលើ layer 1ហើយយើងចុចនៅសញ្ញាមួយនេះចាវានឹងចេញផ្ទាំងពណ៌សហ្នឹងបន្ទាប់មកយើងអាចយក gradient tool ដែលមានពណ៌សគឺកន្លែងបិទនិងនេះគឺពណ៌ខ្មៅកន្លែងបិទហើយនេះគឺពណ៌សមកហើយយើងអាចគូសវាត្រង់ហ្នឹងទៅក៏គូសចាយើងគូសច្រឡំយើងគូសពីក្រោមឡើងទៅលើមិនថាយើងចង់ឲ្យបិទពីក្រោមអូខេចាហើយបន្ទាប់មកយើងអាចយក brush tool យកមកផាត់នៅកន្លែងដែលមានស្នាមឡាញនេះយើងផាត់វាទៅយកពណ៌ខ្មៅយកមកផាត់អូខេបាក់បានហើយយើងអាចប្រើ brush tool ពណ៌សដែរហើយវាអាច blur វាតិចជាមួយនឹងមេឃនេះហើយ X មកវិញពណ៌ខ្មៅវិញលុបកន្លែងហ្នឹងវិញអូខេចាបន្ទាប់មកទៀតខ្ញុំនឹងបង្កើតនៅ background ខាងស្ដាំនេះមកម្ដងអញ្ចឹងខ្ញុំបង្កើត new layer មួយទៀតហើយខ្ញុំនឹងដូរពណ៌វាទៅជាពណ៌រាងលឿងអូខេចាពណ៌រាងលឿងលក្ខណៈកម្មៅដែរអូខេហើយអូខេមកបន្ទាប់មកខ្ញុំចុច alt backspace ដូចគ្នាចាបន្ទាប់មក control T ហើយទាញវាមកខាងស្ដាំវិញចំពាក់កណ្ដាលចាអូខេបន្ទាប់មកយើងដូចគ្នាអញ្ចឹងយើងបង្កើត layer mask ហើយយើងចាក់ gradient ទាញពីក្រោមឡើងទៅលើចាប៉ុណ្ណឹងចុះហើយយើងយកចុចអក្សរ B អក្សរ B គឺ brush ហើយយក brush មកផាត់កន្លែងដែលចេញស្នាមហ្នឹងហើយវាមើលទៅវាមានឆ្នោត
បែបនេះដោយសារតែវាជាពីរផ្នែកផ្សេងគ្នាអញ្ចឹងយើងនឹងធ្វើការបន្លែនវាឲ្យចូលគ្នាដោយសារតែការប្រើប្រាស់លុបនៅ layer mask អញ្ចឹងខ្ញុំនឹងលុបពណ៌ក្រហមនេះមុនសិនឆោតទៅលើ layer mask ទៅហើយយើងលុបទៅចាហើយបន្តមកយើងលុបខាងពណ៌លឿងនេះទៀតយើងលុបវាដើម្បីឲ្យវាមើលទៅវាលាយគ្នាចូលកុំឲ្យឃើញស្នាមអាបន្ទាត់ហ្នឹងចាប៉ុណ្ណឹងចុះអូខេវាអត់ឃើញស្នាមបន្ទាត់ដូចពីមុនទៀតទេបើយើងចុចទៅលើ mask ហ្នឹងហើយយើងចុច control សុំទៅយើងចុច shift បានហើយយើងបិទ mask អញ្ចឹងបិទ mask វាឃើញពណ៌ទាំងអស់នេះអានេះយើងចុច shift ដែរយើងបិទ mask ឃើញពណ៌អញ្ចឹងហីអញ្ចឹងនៅពេលដែលយើងបើក mask យើងវិញ shift បើក click ទៅអូខេវាឃើញទៅជាបែបនេះដោយសារការផាត់ mask របស់យើងចាអញ្ចឹងបន្ទាប់ពីយើងបាន background អញ្ចឹងហើយឥឡូវយើងចាប់ផ្ដើមទាញ footage របស់យើងចូលមកទៀតគឺយើងនឹងប្រើប្រាស់ footage particle overlay នេះចា footage មួយនេះអូខេស្អាតហើយយើងទាញចូលមកអូខេហើយយើង scale វាឲ្យធំតិចទៅឲ្យវាប៉ុននេះតែម្ដងទាញវាធំចាប៉ុណ្ណឹងចុះបន្ទាប់មក footage របស់យើងនេះគឺវាមាន background ពណ៌ខ្មៅអញ្ចឹងនៅពេលដែលយើងបដូរ blending mode ទៅ soft light ឬក៏ overlay អញ្ចឹងវានឹងផ្ដាច់ពណ៌ខ្មៅហ្នឹងហើយលាយពណ៌សហ្នឹងជាមួយនឹងពណ៌ background យើងចូលតែម្ដងចាអញ្ចឹងខ្ញុំសូមយកជាមួយនឹង soft light គេតែបើយើងយក screen វាឃើញពណ៌សតែពណ៌ខ្មៅហ្នឹងគឺបានដាច់ហើយដាច់លាយចូលជាមួយនឹងពណ៌ background ក្រហមនិងលឿងយើងហើយតែនៅទីនេះខ្ញុំនឹងប្រើប្រាស់ blending mode soft light ចាហើយបន្តមកដូចអ្នកឃើញអញ្ចឹងវាឃើញស្នាមអញ្ចឹងយើងចាប់ផ្ដើមបង្កើត mask ឲ្យវាចាហើយយើងលុបអាកន្លែងស្នាមនឹងចេញដូចគ្នាលុបគឺប្រើ brush ហើយ brush ពណ៌ខ្មៅគេដាក់ opacity វាឲ្យច្រើនតិចទៅយើងលុបនៅកន្លែងណាដែលយើងយល់ថាវាច្រើនពេកវា too much ហើយបន្តមកយើងអាចបន្ថយ opacity នេះក៏បានដែរកុំឲ្យវាឃើញខ្លាំងចឹងពេកតែបើលោកអ្នកស្រឡាញ់ចឹងអូខេបានតែអានេះខ្ញុំអាចបន្ថយវាបន្តិចត្រឹមអូខេ70ចុះចាអញ្ចឹងបន្តមកទៀតយើងទាញ footage យើងចូលមួយទៀតចាគឺ smoke នេះចា smoke នេះគឺ alpha ហើយយើងចុច alt មកហើយយើងទាញវាឲ្យធំតិចទៅចំកណ្ដាលដាក់ចំកណ្ដាលទៅអូខេហើយយើងកែ blending mode វាដូចគ្នាគេយកគេ soft light ឬក៏ overlay អូខេខ្ញុំយក overlay ចុះហើយយើងបង្កើត mask មួយដូចគ្នាហើយយើងចាប់ផ្ដើមផាត់នៅកន្លែងដែលឃើញ tray ចាអញ្ចឹងការងាររបស់យើងគឺចិត្តហើយឥឡូវយើងចាប់ផ្ដើមយក model យើងចូលមកនេះគឺខ្ញុំមានរូបរបស់គាត់ដែលបានកាត់ផ្ដាច់រួចហើយរបស់កីឡាករមួយនេះអូខេអញ្ចឹងខ្ញុំចាប់ផ្ដើមទាញ file របស់គាត់នឹងចូលតែម្ដងចាហើយយើង scale ឲ្យធំតិចមកអូខេ control shift alt shift ហើយទាញឲ្យធំតិចមកយើងដាក់ចំកណ្ដាលចាប៉ុណ្ណឹងចុះហើយបន្តមកទៀតកីឡាករគាត់មើលទៅឃើញដាច់ផឹមអញ្ចឹងយើងបង្កើត mask ដូចគ្នាមកហើយយើងយក brush យកមកលុបកែមគៀនតិច
ដើម្បីឲ្យ blend ចូលគ្នាជាមួយនឹង background អូខេចាតមកទៀតយើងអាច blend ពណ៌ background ជាមួយនឹងរូបកីឡាករនឹងតិចទៅអញ្ចឹងយើងអាចបង្កើត layer mask មួយ layer មួយសំទោស create new layer នេះចាហើយបន្ទាប់មកខ្ញុំយកចុចទៅលើយកពណ៌ចុចទៅលើ background ហ្នឹងទៅចាហើយអូខេហើយយើងចាក់ពណ៌ហ្នឹងចូលហើយបន្ទាប់មកយើងត្រូវ clipping mask វាចូលទៅក្នុងបានថាឲ្យ effect layer បាំងហ្នឹងចូលទៅប៉ះពាល់ទៅលើ layer ខាងក្រោមដែលជារូបកីឡាករហ្នឹងឯងអញ្ចឹងយើងអាចចូល control RG clipping mask វាចូលបន្ទាប់មកវាឃើញចូលទាំងអស់អញ្ចឹងយើងត្រូវបង្កើត layer mask មួយឈរទៅលើ layer ហ្នឹងបង្កើត layer mask នេះចាហើយបន្ទាប់មកយើងចាក់ពណ៌ខ្មៅឲ្យវាបិទទាំងអស់សិនអញ្ចឹងពណ៌ខ្មៅនេះគឺវានៅលើហើយអញ្ចឹងយើងចុច Alt ហើយ backspace ហើយសម្រាប់ការបដូរពណ៌ខ្មៅនិងពណ៌សគឺចុចអក្សរ X ណាចាតោះមកយើងអាចយកbrush tool របស់យើងមកទៅដែរដាក់ opacity បន្តិចបានណាហើយបើកវាបន្តិចនៅគៀនដៃកីឡាករហ្នឹងគេបើកគឺពណ៌សអញ្ចឹងយើងទៅដូរនេះទៅពណ៌សវិញចាដើម្បីឲ្យគែមគៀនរបស់ដៃអាវកីឡាករហ្នឹងវាដូចនឹងឲ្យពណ៌ background វាឲ្យវាស៊ីគ្នាជាមួយ background ខាងក្រោយអូខេអញ្ចឹងខាងនេះគឺពណ៌លឿងអញ្ចឹងបង្កើត new layer មួយហើយយើងយកទៅចាក់ពណ៌លឿងអូខេហើយ Alt ហើយទៅមក clipping mask វា control RG ចាហើយបើក layer mask ហើយចាក់ពណ៌សពណ៌ខ្មៅចូលអញ្ចឹងពណ៌ខ្មៅអាពណ៌ខ្មៅនៅខាងក្រោមគឺយើងប្រើជាមួយនឹង control backspace វិញចាអញ្ចឹងវាបិទហើយយើងយក brush ពណ៌សយកមកបើកវាហើយយើងផាត់បន្តិចនៅគែមគៀនដៃរបស់កីឡាករទៅហើយវាមើលទៅវារៀងស៊ីគ្នាបន្តិចជាមួយនឹង background ចាអញ្ចឹងបន្ទាប់ពីកែកុននៃកីឡាករនេះអត់មាន layer ខាងឆ្វេងអញ្ចឹងបន្ទាប់ពីកែកុនជាមួយនឹងកីឡាករហើយឥឡូវយើងចាប់ផ្ដើមចាយើងនឹងបង្កើត layer មួយទៀតហើយខ្ញុំនឹងប្រើប្រាស់នឹងពណ៌ប្រផេះ125និង125ចាអូខេហើយចាក់ពណ៌ប្រផេះចូលចឹងនៅពេលចាក់ពណ៌ប្រផេះវានឹងបាំងអញ្ចឹងប៉ុន្តែបើយើងបដូរ blending mode ទៅ overlay អញ្ចឹង artwork របស់យើងនឹងដូចដើមហើយចាអញ្ចឹងខ្ញុំចាក់ពណ៌ប្រផេះនេះគ្រាន់តែជាពណ៌បញ្ឆោតដើម្បីខ្ញុំយក tool មួយដែលមានឈ្មោះថា dot tool និង burn tool អញ្ចឹង dot tool នៅពេលដែលយើងផាត់នៅកន្លែងណាកន្លែងហ្នឹងវានឹងសជាងមុនហើយ burn tool ផាត់នៅកន្លែងណាកន្លែងហ្នឹងនឹងងងឹតជាងមុនអញ្ចឹងខ្ញុំនឹងយក burn tool មកសំទោសខ្ញុំនឹងយក burn tool មកហើយឈរទៅលើ layer ដែលមានពណ៌ប្រផេះហ្នឹងហើយផាត់នៅគៀននេះអូខេឲ្យវាឃើញខ្មៅឃើញផាត់ទៅឃើញគែមខ្មៅជាងមុននេះគេដើម្បីឲ្យវាមើលទៅលក្ខណៈ vignette បានថាខ្មៅគែមគៀនវងហ្នឹងឲ្យវាមើលទៅកដាគឺវាសលក្ខណៈ focus គេអត់មាន vignette ចាបន្តមកទៀតយើងធ្វើទៀតអូខេយើងសរសេរអក្សរទៅថយើងអាចជ្រើសរើស font ដែលយើងចង់បានសរសេរទៅឧទាហរណ៍ថាខ្ញុំសរសេរកន្លែងនេះដាក់អីគេចេះដាក់ឈ្មោះគាត់ក៏បានដែរអូខេឥឡូវដាក់ tutorial ចុះអូខេយើងជួយអក្សរ T នេះមកសរសេរមកជ្រើសរើស font យើងសិនគេចឹងចុះហើយកែទំហំគេឲ្យខ្ញុំដាក់តែឧទាហរណ៍ថាPhotoshop ចាហើយយើងយកពណ៌សទៅអូខេចា Photoshop ហើយអាច copy វាមួយទៀត Control J ក៏បានហើយចុចឬក៏ឈរទៅលើ layer ហ្នឹងចុច Alt ទាញក៏បានដែរ Alt ហើយទាញមកវា copy ដូចគ្នាហើយយើងអាចបន្ថែមវាទៀតជាមួយនឹង flare របស់យើងចាអានេះខ្ញុំមាន flare ដូចនេះមាន flare ចូលទៅចា
ហើយអញ្ចឹងដូចគ្នាអញ្ចឹង flare ហ្នឹងវាមាន background ពណ៌ខ្មៅអញ្ចឹងពណ៌ខ្មៅបើយើងបដូរ blending mode វាទៅ soft light ឬក៏ overlay វានឹងដាច់ផឹងតែម្ដងសុំទោសច្រឡំហើយមាន background ពណ៌ខ្មៅអញ្ចឹងបើយើងបដូរវាទៅ screen ចាសុំទោស screen ឬក៏ add វានឹងផ្ដាច់ពណ៌ខ្មៅផឹងតែបើវា overlay ឬក៏ soft light បានថាវា blend ពណ៌ខ្មៅហ្នឹងវាលាយពណ៌ខ្មៅហ្នឹងចូលទៅក្នុងពណ៌ background របស់យើងអញ្ចឹងពណ៌ background យើងឧទាហរណ៍ថាពណ៌ផ្កាឈូកភ្លឺដល់ពេលលាយអា background ពណ៌ខ្មៅចូលទៀត overlay ឬ soft light ទៅវាទៅជាងងឹតវិញចាអញ្ចឹងដើម្បីផ្ដាច់ពណ៌ខ្មៅចេញយើងប្រើពាក្យ linear ឬក៏ screen ភ័យពេកចង់ច្រឡំអូខេអញ្ចឹងបន្តមកយើងកែសម្រួលទីតាំងវា control T មក transform ហើយយើងទាញ flare យើងមកកន្លែងនេះអាច scale វាទូនតិចទៅបានចាហើយយើងអាចទៅសេ control J មកទាញ text ឡើងទៅលើអូខេហើយដាក់វាឲ្យទូចអូខេហើយអាចបដូរ font វាបានអូខេហើយយើងចង់ឲ្យវាមានកម្រិតឆ្ងាយយើងអាចចូលទៅលើផ្ទាំងមួយនេះ character ហ្នឹងហើយយើងអាចទាញកម្រិតវាឡើងនេះដាក់វាឆ្ងាយទៅគេ800ហើយយើង control T មកទាញវាមកចំក្តារចាហើយអាច copy flare ហ្នឹងក៏បាន control J ហើយ control T ទាញវាមកលើវិញអូខេចាគឺចប់គឺរួចរាល់ហើយចំពោះការងារ artwork របស់យើងគឺមានលក្ខណៈងាយស្រួលធ្វើមែនទេចាហើយបន្តមកយើងអាចកែពណ៌វាបន្ថែមទៀតយើងអាចឈរទៅលើ layer ដែលនៅលើគេហ្នឹងហើយយើងអាចចូលទៅក្នុងយ៉ាសំទោសខុសហើយយើងចូលទៅក្នុងកន្លែងនេះហើយបង្កើតជាមួយនឹង curve ក៏បានឬក៏យើងអាចចូលទៅ layer new adjustment layer ហើយបង្កើតជាមួយនឹងការកែពណ៌ color មួយនៅដែរដែលយើងជួយចិត្តប្រើជាមួយនឹងវាអូខេអញ្ចឹងយើងប្រើប្រាស់ជាមួយ curve នេះគេឲ្យលក្ខណៈ contrast តិចមកអូខេចាអញ្ចឹងយើងធ្វើរួចរាល់ហើយជាមួយនឹង poster art work ជាលក្ខណៈ style បែបនេះគឺវាមានលក្ខណៈងាយស្រួលមែនតែនដោយជាមួយនឹងការប្រើប្រាស់ blending mode ហើយនឹងយើងមាន footage ដែលយើងរកបានហើយសំណួរសួរថាតើខ្ញុំបាន footage បានរូបភាពឯកសារនឹងមកពីណាគឺខ្ញុំបានស្រាវជ្រាវរកមកចាគឺខ្ញុំតាមរយៈដែលការដែលយើងរៀននឹងការធ្វើការកន្លងមកគឺយើងតែងតែ search Google ជារៀងរាល់ថ្ងៃភាគច្រើនយើងចេះតែបាននៅរូបភាពដែលល្អសម្រាប់យកមកតុបតែងសម្រាប់យកមកប្រើប្រាស់នៅក្នុងការងាររបស់យើងធ្វើជារៀងរាល់ពេលហើយចាអរគុណច្រើនសម្រាប់ការទស្សនានៅវីដេអូមួយនេះដែលនេះគឺជាវីដេអូទី1នៃការបង្រៀននៅ Photoshop Tutorial ចាហើយបើមានការមិនយល់ត្រង់ណាអាចសួរជាសំណួរបានហើយយើងនឹងជួបគ្នានៅវីដេអូបង្រៀនផ្នែក graphic ច្រើនទៀតដែលតាក់ទងនឹង graphic design ឬក៏ motion design ចាPhotoshop Tutorial នេះមើលទៅដូចអត់ច្បាស់មែនទេយើងអាចដាក់ពណ៌វាបានជាមួយនឹង blending option របស់យើងនេះកែពណ៌វាទៅជាពណ៌ color overlay អត់ជាអត្តពលចឹងច្រឡំកែទៅ poster tutorial Photoshop នេះ blending option មកហើយដាក់ color overlay អូខេដាក់ពណ៌ក្រហមទៅក៏បានដែរចាហើយយើងជួបគ្នានៅវីដេអូក្រោយចាហើយសម្រាប់អ្នកដែលមិនទាន់បាន subscribe ទេសូមជួយ subscribe ផងដើម្បីឲ្យយើងមានទឹកចិត្តក្នុងការបង្កើតនៅវីដេអូផ្សេងៗទៀតជាច្រើនដែលទាក់ទងនឹង graphic design និង motion design អរគុណច្រើនសម្រាប់ការទស្សនាជួបគ្នានៅវីដេអូក្រោយ